ថ្ងៃនេះខ្ញុំចែករំលែកបងប្អូនទាក់ទងទៅនឹងការ transfer USDT ពី Binance ទៅ Bybit អញ្ចឹងជាដំបូងយើងត្រូវចុចទៅលើ Binance មកបន្តមកទៀតយើងនឹងឃើញពាក្យថា asset នៅខាងក្រោមយើងចុចទៅលើពាក្យ asset នេះមកហើយបន្តមកទៀតយើងនឹងចុចទៅលើពាក្យថា send ដើម្បីធ្វើការ send លុយទៅ Bybit ចុចទៅលើ send នេះមកហើយយើងនឹងឃើញ option នៅខាងក្រោមវាមាន send to Binance user មាន withdraw crypto មាន withdraw USD ហើយនិង P2P trading អញ្ចឹងយើងចុចដល់ទី2មក withdraw crypto អញ្ចឹងយើងចុចទៅលើ withdraw crypto ហើយយើងធ្វើការ search ទៅលើពាក្យថា USDT ដោយសារតែយើងធ្វើការ withdraw ទៅលើ stable coin ហៅថា USDT យើងចុចទៅលើវាមកបន្តមកទៀតយើងធ្វើការកំណត់ទៅលើ network គឺមានច្រើនមែនទែនវាមាន Binance Smart Chain វាមានTRX វាមាន ETH អញ្ចឹងគឺទាក់ទងទៅនឹង fee ក៏មានតម្លៃផ្សេងៗគ្នាដែរអញ្ចឹងខ្ញុំជាទូទៅខ្ញុំប្រើទៅលើ Binance Smart Chain ហើយ fee របស់វាគឺមានតែតម្លៃតែ1សេនតែប៉ុណ្ណោះសម្រាប់ថ្ងៃហ្នឹងអញ្ចឹង fee គឺមានការប្រែប្រួលរហូតអញ្ចឹងបញ្ជាក់ម្ដងទៀតទាក់ទងនឹងការ transfer គឺបងប្អូនធ្វើការកំណត់ត្រឹមត្រូវទាក់ទងទៅនឹង network បើធ្វើការកំណត់ខុសគឺបងប្អូនអត់បងលុយអញ្ចឹងយើងត្រូវការ address ដើម្បីបើ address បានយើងចូលទៅដល់ Bybit មកចុចលើ Bybit យើងធ្វើការចុចទៅលើពាក្យថា deposit នៅខាងឆ្វេងដៃដើម្បីយក address របស់វាទាក់ទង address គឺយើងត្រូវការកំណត់ដូចគ្នាយើងធ្វើការ select ទៅលើពាក្យថា USDT នៅខាងលើគេចុចទៅលើវាមកបន្តមកទៀតគឺយើងធ្វើការជ្រើសរើសទៅលើ network ដោយសារតែមុនហ្នឹងគឺខ្ញុំជ្រើសរើស Binance Smart Chain អញ្ចឹងខ្ញុំចុចទៅលើវាមកហើយខ្ញុំធ្វើការ confirm ហើយធ្វើការ copy ទៅលើ address តែម្ដងអញ្ចឹងបញ្ជាក់ម្ដងទៀត address បើសិនតែខុសគឺបងប្អូនអាចបាត់បង់លុយអញ្ចឹងពេលយើងមក address ពី Bybit ហើយយើងធ្វើការផាននៅក្នុង Binance របស់យើងមកហើយយើងធ្វើការដាក់លុយដែលយើងចង់ withdraw គឺខ្ញុំ withdraw ទាំងអស់លុយខ្ញុំមានតែ$30ជាងទេខ្ញុំដាក់ទាំងអស់វាមកហើយធ្វើការចុចទៅលើពាក្យថា withdraw អញ្ចឹងនៅពេលយើងចុចទៅលើពាក្យថា withdraw គឺយើងនឹងឃើញមានពាក្យបញ្ជាក់ម្ដងទៀតគឺ network address ហើយ amount ទាក់ទងទៅនឹង fee គឺមានតម្លៃ 0.01 សេនយើងចុចទៅពាក្យ confirm នេះមកបន្តមកទៀតគឺយើងធ្វើការ confirm ជាមួយនឹង passkey ដោយសារតែខ្ញុំប្រើ Face ID គឺវាអាច confirm ជាមួយមុខរបស់ខ្ញុំបានអញ្ចឹងគឺវាចាប់ផ្ដើម processing ហើយជាទូទៅគឺវា take around 1 minute 2 minutes អញ្ចឹងគឺវាលឿនមែនទែនបន្ទាប់ពីយើងរងចាំមួយសន្ទុះក្រោយមកគឺយើងធ្វើការចុចទៅលើ video history យើងបន្តមកទៀតយើងនឹងឃើញលុយដែលយើងបាន withdraw ចេញ31.49 សេនហើយយើងចាំនៅក្នុង Bybit របស់យើងនឹងឃើញលុយដូចគ្នា31.49 សេនបាទសូមអរគុណសូមជម្រាបលា